สุดได้บางคนบัดนี่คือเชียสถานพิษในขนมจำก้าบัดขนมลงเปลือกเพลียงได้ยืนสังเกตขึ้นท้าดาวเทรนคือมีนพิบสาวบัดสาวจุกได้สาแต่เพลียงบัดทะเลจวบคนนี้บัดสำหรับบองโอนใจชะกากูแต่อยู่จิตตุดะชีมตามด้านหนึ่งสังเกตตัวมือเลอปัญหาจุ่มงือได้วิอาการมีนได้สาแต่จุดตื้อจุดคือจุ่มงือสัตว์ได้วิอาการมีนในขนมลงไปเพลียงนี้ปูโดยสาแต่กตาในกาสาวบัดมีนสมน้ำคือวิอาจิตดาเลือนไหนบัดนี่บางคนมือจิตตื้อไปเพลียงคือหนึ่งมีนnàyอันนี้ VR ជាសញ្ញាមួយនៃពពួក Fusarium ឬក៏ Phytop ដែលវាអាចនឹងកើតហើយវានឹងមានការរីករាលដាលខ្លាំងដូច្នេះអាចបងប្អូនបើមានឱកាសពេលរាំងគឺគួរតែធ្វើការបាញ់សម្អាតជំងឺបាទហើយនេះគឺជាស្ថានភាពមេឃដែលខ្ញុំសង្កេតឃើញថាវាមានការចាប់ផ្ដើមអានេះវាអាចជាលក្ខណៈថាជំងឺផ្សិតផ្កាកុលាបគឺទីសងលេហៅថា Pingisis ដែលវានឹងកើតមាននៅលើមេឃបាទវាអាចរីករាលដាលបើសិនជាយើងអត់បានបាញ់ទប់ស្កាត់ឬក៏កម្ចាត់វាទេតាមមេឃគឺមានសញ្ញានៃជំងឺគឺចាប់ផ្ដើមកើតមានហើយនេះគឺជាសញ្ញានៃជំងឺនេះគឺជាផ្សិតបាទយើងហៅថាផ្សិតផ្កាកលាប់គឺវាចាប់ផ្ដើមកើតមានសម្រាប់កម្មវិធីបោះសេះបង្កងបាទបងប្អូនអាចប្រើប្រាស់ទឹក 1000 លីត្រយើងអាចប្រើស៊ីមែលបារកាតកន្លះលីត្របូកជាមួយនឹងភីឡា1 លីត្រហើយយើងអាចឆ្លាស់ជាមួយវីតាមិច1 លីត្របូកជាមួយនឹងស៊ីមែលបារកាតកន្លះលីត្រហើយនឹងប្រេងជំរាបដូចទៅកន្លះលីត្រការបាញ់ឲ្យសពទៅលើដើមមេឃស្លឹកទាំងមូលបាទអញក្នុងក្រៅបាទគឺយើងមាន2រូបមន្តហ្នឹងដែលបងប្អូនអាចបាញ់ឆ្លាស់ក្រោយពេលមានឱកាសនៃការបាញ់ទប់ស្កាត់ពេលដែលមានការរាំងភ្លៀងឬក៏អាចឆ្លៀតបាញ់នៅពេលដែលមានភ្លៀងមុំបងប្អូនអាចបាញ់បានកាលណាបើយើងអត់បានទប់ស្កាត់ទាន់ពេលទេបញ្ហាហ្នឹងនឹងកើតមានច្រើនអាចនឹងពិបាកគ្រប់គ្រងផងដែរដូចជាបញ្ហាមួយទៀតជាដើមគឺជំងឺយ៉ាងហៅថាពួក Fusarium គឺតើបើវាចូលហើយគឺអាចនឹងពិបាកទប់ស្កាត់តិចគឺការរីករាលដាលរបស់ Fusarium គឺលឿនហើយបើសិនជាវាធ្វើការរីកត្បាតទៅលើមេឃឬក៏ដើមហើយគឺមានតែការកោសបាទឬក៏កាត់មេឃចោលតែម្ដងបាទដូច្នេះបងប្អូនគួរតែមានការតាមដានក៏ដូចជាប្រុងប្រយ័ត្ននៅឡងពេលដែលមានភ្លៀងធ្លាក់ជោគជាំនេះ